dụng đất xây. ចាំយកអត់មានតែចៃតោះអត់តោទៅណាតែណាតែណាតែបងបាយចៃបាយជីទៅស្អាតតែយូនចំមកយកទៅហេញ៉េចេះកំឡាំងក៏ដក5បាទបាទអស់គុណគាត់បងអត់បាទហើយបាត់តាំងម៉ោងប៉ុន្មានម៉ោង2ជាង ឧបត្ថម្ភដោយទឹកមាត់ត្រជាកម្ម18បង្កើតឡើងដោយស្នាដៃកូនខ្មែរញ៉ាំដើម្បីសុខភាពហាងលក់ហ្គាផ្កាយមាសមានលក់ហ្គានិងចង្ក្រានហ្គាគ្រប់ប្រភេទដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យហាងផ្កា Universal Florist Decoration មានសេវាកម្មតុបតែងផ្កាស្រស់និងផ្កាជ័រយ៉ាងល្អប្រណិតគ្រប់កម្មវិធី បាទសូមលំអោនកាយអនុញ្ញាតគោរពសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីប្រិមិត្តរបស់ព័រមៀនរដ្ឋធម្មនុញ្ញជាទីមេត្រីបាទជនសង្ស័យចំនួន2នាក់បាទពាក់ព័ន្ធនឹងបទល្មើសលួចម៉ូតូរបស់បងប្អូនពជាពលរដ្ឋគឺម៉ូតូស៊ូមឹក X ពាក់ផ្លាកលេខភ្នំពេញ1DD6523 ទី 1 ខណ្ឌមានជ័យរាជធានីភ្នំពេញកាលពីវេលាម៉ោង 2:30 នាទីរំលងអាធ្រាត្រឈានចូលព្រឹកថ្ងៃទី 5 ខែឧសភាឆ្នាំ 2021 យើងនេះត្រូវបានកម្លាំងចម្រុះគឺតម្រួតបទបញ្ជាក៏ដូចជាកងរាវុធហត្ថនិងសន្តិសុខបាទធ្វើការចាប់ឃាត់ខ្លួនបានបាទនៅចំណុចគោលដៅផ្លូវបេតុង 60 ម៉ែត្រកែងនិង50 ម៉ែត្រស្ថិតនៅក្នុងភូមិសាស្ត្រសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញបាទសូមអញ្ជើញទស្សនារូបភាពទាំងស្រុងបាទកន្លែងប្រន់បាត់ការកន្លែងត្រួតពិនិត្យច្រកចេញចូលពីតំបន់បាត់ខ្ទប់ពីក្រុងតាក្មៅនិងចូលមករាជធានីភ្នំពេញបាទដែលត្រូវបានចាប់គាត់ខ្លួនបានបាទ ចៃមកទៅលួយយកនឹងចៃដល់រៀលយកមកអញ្ចឹងចៃអត់មានបាយទេចៃតោះអត់តោណាស់ណាទេណាទេបងបាយចៃបន្តិចបងបាត់ប្រកទីណាទេរួមផុតអស់ទៅបងបាយជីទៅស្អាតតែយួនចំមកយកទៅឯទៅទៅលបអី ແຍຍໃດເດຍນັ້ນບັງກະໄບບາຊິໂຕຊິເດສະອ້າງໂຕຢູ່ນຫັ້ນອ້າຍອໍຍໍຈັ່ງນັ້ນບັງຍິຖອດຕາຍຍໍຖອດຕາຍຍໍຖອດຕາຍຍໍຖອດຕາຍຫົນອ້າຍຈໍາໂຕຢໍຈັ່ງຍໍຢໍຈັ່ງຍໍກະໄມຖອດຕາຍຜມຈໍາມາໂຕຊິໂຕລຸຍແລ້ວນັ້ນຜມຍາເດຍໍຜມຫັ້ນໄປຂະໜາດວິ່ງນຸກລົງນັ້ນຄອນເດບັນຈາວຄອນສຳນາງອ້າອໍນາບັນ ពលិសដាក់គោលដៅកំចឹងទៅបាត់ហ្នឹងតោនៃម៉ូតូអីអូនសុំមើលទៅពលិសជឹងហើយវាលួចចេញមកពីណាមកបាទហើយនេះចេះកំឡាំងក៏ដាក់ប្រាស់បាទៗអរគុណផងបងអរគុណបាទហើយបាត់តាំងម៉ោងប៉ុន្មានម៉ោង2ជាង ម៉ោង2ដែលខលទៅនៅអារិញអឺទឹកកាត់នៅអារិញអឺផ្លូវសុខកាយរបស់ខ្ញុំតាមយើងបានប្រទះឃើញពីជំនាញនេះតែគាត់ជិះពីជើងទៅក្បូនណាមកដល់ប្រដាក់ជើងគាត់យើងតែធ្វើការសាកសួរគាត់អំពីបញ្ហាគាត់ធ្វើដំណើរទៅណា បាទដំណើរទៅណាពេលនោះគាត់គឺរបៀបដូចជាមានលក្ខណៈមួយមិនធម្មតាបាទនេះថាមនុស្សធម្មតាវាមកគេមកអូអីធម្មតាអញ្ចឹងអានេះគឺទៅជាដូចជារឿងរញ៉ោឬរឿងចង់ខ្ចឹងអីប្រដាក់យើងដែលអញ្ចឹងយើងក៏មានការជួយនាំគាត់ នៅពេលនោះមានបរិមាណទៀតមកជាមួយគ្នាតាមក្រោយជិះម៉ូតូសំឡើយឃើញយើងហើយអ្នកជិះម៉ូតូសំមើពីមុខហ្នឹងខាងមុខហ្នឹងសួរជិះម៉ូតូសំមើតាមក្រោយគាត់មានទៅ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 ទ
បាទសូមអរគុណប្រសាសន៍ដ៏ថ្លៃថ្លារបស់លោកគ្រូបានផ្ដល់ព័ត៌មានមកកាន់ព័ត៌មានដ្ឋានយើងខ្ញុំបាទសូមអរគុណលោកគ្រូបាទ bạn ông quân nha bà ôn prey mật tu rèn nghe cái chun chỉ tìm mệt trai đại lục ban chấm nai phê bị lừa đồng biên đồng lai không cả chỗ tu sơn à cả sai tuất pi cầm càng nghe được tham nhũ đại miền nhật nhật bát lục chất vừa sự tây rica tranh pi chấm nai plau học sập mát bà cai nâng plau hà sập mát thật nông nông phùng sát sơn cát ở trường hai khăn nâng cao rich tiền đi nông pin tây em pi cầm lang bát bên chia bà đầm ruột bắt bằng chiến để kết nông cả than được cơ bản rồi tình hình nông bánh ruộng tiền con rồi bột hạt nâng son sọc và luộc thuốc cà khoát luôn chuẩn nông sai ban chủng nông pin nhẹ đại ban bắp rớt bắt mới thuốc cam phep qua phèn lùi dọc một tàu và ra hồ từ đó pin cứng xuống mở anh một cứng nâng son một cứng tranh bị phun một sát này sang cắt bằng đồng pon tim muối khăn bên chơi rồi tình hình nông bánh cà pi về lia màu Pi rum long, a triết chin chol, và a prak ngay ti, pram kai uza pierch nam pipon ma pay mua yuni, hai aloniku, gom lang, a chum rock, da chol, a gold out kang luni, lok ban, a bakul, nang twerk, gom not hide, bakul, bato tang, room tiang, a chun sung sai, ba kang lơ, tang peanut, the gun, a pop nako bar, rot the bal, sung kat bang tumpun, a timui, dumb bay, lok at twerka, a chat cabin ton, and co sang sum nom rương bên chun luôn tất cả từ lá cá đầm bay đòn tiền tu tam bà phong đài bắt ở dưới nhom sông học quân na phong ôn ở prey mất tu đẹp nực chốn đại lục ban ở chấm nai pe vui lia đầm miên đầm lái không cá chốt với cá tu sơn à cá sai tua bị cầm càng gì dưới nhom và sơn à miên cá tua khó phía sầm đây trăng nam mình sầm rôm nam muối sầm mệt ta căn tây ập hay tu đại dưới nhom hoàng bạc sầm học quân sầm còn chọc cá sai tầm này